អ្នកចាត់ការរបស់ក្រុមPSV បាននិយាយថាលោកធ្លាប់បានហាមឃាត់ខូឌីកាផូមុនចូលរួមជាមួយនឹងក្រុមហុងក្រហមលីវើពូលអតីតខ្សែប្រយុទ្ធរបស់ក្រុមបីសាយក្រហមManchester United និងក្រុមអាធេរិកសរៀលម៉ាឌ្រីត គឺលោករ៉ូតវ៉ាន់នីស្តរយឥឡូវកំពុងតែខ្លាយជាអ្នកចាត់ការក្រុមបាល់ទាត់PSV លោកបាននិយាយជុំវិញការផ្ទេរដែលពាក់ព័ន្ធជាមួយនឹងកីឡាករខូឌីកាផូទៅកាន់ក្រុមហុងក្រហមលីវើពូលថាក្តីសុបិនរបស់គេគឺចង់ទៅManchester United ប៉ុន្តែManchester United មិនបានដាក់សំណើទិញគេនៅខែមករានេះទេដូច្នេះខ្ញុំបានផ្ដល់ដំបូន្មានឲ្យគាត់ រងចាំរហូតដល់រដូវក្តៅសិន ប៉ុន្តែគាត់បានបដិសេធដំបូន្មានរបស់ខ្ញុំហើយស្ដាប់តាមវ៉ាន់ដាយដែលលួងលោមឲ្យចូលរួមជាមួយនឹងក្រុមហុងក្រហមលីវើពូល គួររំលឹកផងដែរថាខូឌីកាផូខ្សែបម្រើវ័យ23 ឆ្នាំរបស់ក្រុមជម្រើសជាតិហូឡង់រូបនេះបានផ្ទេរទៅចូលរួមជាមួយនឹងក្រុមហុងក្រហមលីវើពូលកាលពីខែមករាកន្លងទៅនៅក្នុងតម្លៃខ្លួនប្រមាណជា 42 លានអឺរ៉ូ ប្រិយមិត្តកុំភ្លេចជួយចុច Subscribe ដើម្បីទទួលបានព័ត៌មានកីឡាថ្មីៗជាបន្តបន្ទាប់ទៀត